ឡើងតាមចង់ការទៅឡើងតាមបងប្អូនណៃកាច់បងប្អូនឯងណែណែណែល្អអាចលើចប់វាល្អ
ឆ្អាបមកខ្លាញ់នេះហ្នឹងចិត្តដាច់អត់ចិត្តដាច់អត់ញ៉ាំញ៉ាំយកពលិកចិត្តដាច់អត់តើដាក់ចិត្តដាច់ហ៎ថាមកដាច់ជាដាច់ដែរព្រោះខ្ញុំជាងឆ្លាក់ហុកដែរព្រោះខ្ញុំមិនដាច់ឆ្លាក់អញ្ចឹងចាអានេះអត់ទេព្រោះខ្ញុំដាច់ឆ្លាក់ព្រោះខ្ញុំឆាក់ឈើឈើថ្មកែវថ្មហ្នឹងទាំងរ៉ែនេះនិយាយចៃគាត់ទៅដាច់ដាច់ដាច់ចាស្អីមិនដាច់ដែររបស់អ្វីដែលធ្វើមិនដាច់ទេឥឡូវយើងយ៉ាងណាបានឆាប់ចប់បើទីក្លានពីណាមកព្រៀងទៅទៅមកទៅនឹងម្លាំងដាច់មកមិនខ្លាចដាក់ឆ្នាំមកដែរតែធ្វើស៊ីអារម្មណ៍ខ្ញុំណែ